សនិកជនភ្លៀងនៅតែបន្តធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរក្នុងសប្តាហ៍ទៅមុខទៀតនេះគណៈកម្ពុជាបានទទួលរងនៅឥទ្ធិពលពីសម្ពាធទាបសកម្មឥទ្ធិពលពីត្រនងសម្ពាធខ្ពស់និងឥទ្ធិពលពីច្រឡងសម្ពាធទាបយោងតាមការព្យាកររបស់ក្រសួងធនធានទឹកនិងអូតូនីយមរវាងពីថ្ងៃទី23រហូតដល់ថ្ងៃទី29ខែវិច្ឆិកានៅតំបន់ទំនាបកណ្ដាលនាថ្ងៃទី23ដល់ថ្ងៃទី24វិច្ឆិកាអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរដែលលាយឡំទៅដោយផ្គររន្ទះនៅរវាងពីថ្ងៃទី25ដល់ថ្ងៃទី29វិច្ឆិកាអាចមានភ្លៀងក្នុងកម្រិតតិចតួចចំណែកនៅតំបន់ខ្ពង់រាបនៅរវាងពីថ្ងៃទី23ដល់ថ្ងៃទី24វិច្ឆិកាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមដែលលាយឡំទៅដោយផ្គររន្ទះការព្យាករណ៍នៅតំបន់ខ្ពង់រាបរវាងពីថ្ងៃទី25រហូតដល់ថ្ងៃទី29វិច្ឆិកាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតតិចតួចដោយឡែកនៅតំបន់មាត់សមុទ្រនោះវិញរវាងពីថ្ងៃទី23ដល់ថ្ងៃទី24វិច្ឆិកាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរដែលលាយឡំទៅដោយផ្គររន្ទះនឹងផ្ទៃសមុទ្រមានខ្យល់បក់ខ្លាំងនិងរលកសមុទ្រខ្ពស់តាមការព្យាករណ៍នៅតំបន់មាត់សមុទ្រនេះនៅរវាងពីថ្ងៃទី25រហូតដល់ថ្ងៃទី29វិច្ឆិកាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតតិចតួចផងដែរ